คลายជាជាមាសคลายជាសំណភ្នំអត់មានថ្មស្រីល្អរោគប្តីមិនបានឃើញទេហើយញាតិញោមពិចារណាកំថាតស្រីល្អរោគប្តីមិនបានតប្រុសល្អក៏រោគប្រពន្ធមិនបានដែរហើយយមអាត្មានិយាយពាក្យនឹងឲ្យញោមស្ដាប់ហើយយើងចូលដល់ពិធីបន់យើងឲ្យអេវ៉ាំងចែកជើងគ្នាទៅមកគេថាបង្គួយคลายជាជាសនឹងឥឡូវនឹងស្រីមិនដឹងប្រុសប្រុសមិនដឹងស្រីនឹងដោយសារតែសម្ដេចដេជោយើងគាត់មានអនុសាសន៍កាលពីប្រមាណឆ្នាំមុនយូរហើយថាមិនអោយប្រុសទុកសក់វែងនោះណាកុំអីនោះត្រឡប់ត្រលិនមិនដឹងអាណាប្រុសមិនដឹងអាណាស្រីដល់ឲ្យចឹងទៅនាំគ្នាកាត់សក់ខ្ទេចហើយបើទៅថៃវិញមើលអត់ដឹងប្រុសអត់ដឹងស្រីទេវាទៅជាប្រុសទុកសក់វែងស្រីទុកសក់ខ្លីទៅវិញហើយប្រុសស្លៀកខោជើងវែងដល់ស្រីស្លៀកខោជើងខ្លីទៅវិញឃើញវាត្រឡប់ត្រលិនអញ្ចឹងណាឃើញទេឃើញវាត្រឡប់អញ្ចឹងណាកាលពីដើមឡើយស្រីចោះកជាឥឡូវប្រុសវាចោះដែរវាមិនដឹងកើតស្អីស្រីម្ខាងម្ខាងចោះមួយប៉ុន្តែប្រុសខ្លះចោះលេងម្ខាង5ហើយចាស់យើងពីដើមបើថាប្រុសចោះវាតលកើតស្អីគេនោះអានឹងបានចោះបានដល់ពេលឥឡូវអត់ទេញោមមានលោកមួយបើឡូវសឹកបាត់គេនៅប្រសក់គេចោះលង្ខូចទៅជាបដោយចង់ប្រប៉ិនកូនដៃនេះមិនដឹងពាក់ស្អីសង្ស័យអាចោះពាក់ដៃថែបអុយណុកអីក៏មិនដឹងទេញោមគេនេះវាត្រឡប់ត្រលិនអញ្ចឹងជួនកាលយើងមើលទៅយើងថាប្រុសដល់និយាយចេញមកខ្ទើយហើយអាត្មាមកជាតិនេះអត់ត្រូវគ្នាទេខ្ទើយនឹងអត់ស៊ីចង្វាក់គ្នាសោះឃើញវាត្រឡប់ត្រលិនអញ្ចឹងហ្នឹងបង្គួយคลายជាជាសណាអានឹងនិយាយសង្ខេបមួយទៀតមាសคลายជាសំណមាសคลายជាសំណក្នុងន័យនេះគេចង់និយាយថាពាក្យសម្ដីម្ដាយឪពុកប្រៀបបីដូចជាពេជ្រប្រៀបបីដូចជាមាសដែលឪពុកម្ដាយនិយាយណែនាំទូនមានកូនគ្មានម៉ែឪណាទូនមានកូនចង់ឲ្យកូនក្រលហេមលហាមអញ្ចឹងមែនទេញាតិញោមប្រិយកាឡាឲ្យតែនិយាយណែនាំកូនគឺចង់ឲ្យកូនមានបានតែពីដើមម៉ែឪនិយាយកូនស្ដាប់មែនទេអាលោហេនតែនិយាយបន្តិចវាអត់ស៊ីបាយ3ថ្ងៃឯងដឹងទៅបត់ជើងមុខបន្ទប់កូនកូនអើយចេញមកញ៉ាំបាយកូនកំងប់ចោលម៉ែកូនអើយណាវល់កូនឥឡូវកូនចង់បានអីកូនថឹងចង់បានម៉ូតូសរោអឺមអីទេកូនស្អែកចាំឲ្យឪកូនឯងទិញឲ្យឃើញទេឃើញឡោមកូនវិញទេខុសពីដើមពីដើមអត់ទេបើថាម៉ែឪនិយាយស្ដីកូនបត់ជើងស្ដាប់បើវ័យសុខចិត្តស្រក់ទឹកភ្នែកមិនតមត់ជាមួយម៉ែឪទេឥឡូវនេះពាក្យសម្ដីម៉ែដូចមាសប៉ុន្តែនិយាយទៅចង់អន់ជាងសំណរទៀតនិយាយមួយម៉ាត់ខ្ញុំមិនស្ដាប់ខ្ញុំមិនតាមខ្ញុំមិនទៅរៀនមិនបានចេះស្រែកទេខ្ញុំមិនស្រីស្រួលហ្នឹងឯងអញ្ចឹងមកស្ដាប់បានប៉ុណ្្នឹងមកបានមិនបាច់ឲ្យឡងទេនិយាយសេរីឲ្យដាច់អញ្ចឹងបានសំណុកទេឥឡូវនឹងនិយាយទៅគឺគេអត់ស្ដាប់ប្រាប់អត់តាមអានេះគឺរឿងពិតមិននិយាយលេងសើចទេពាក្យសម្ដីម៉ែឪប្រៀបបីនឹងមាសពេជ្រប៉ុន្តែនិយាយទៅកូនបោះចោលអស់ស្មើនឹងសំណរនេះគ្រាន់តែផ្ដែផ្ដាំ
ញាតិញោមទាំងអស់គ្នាជាពិសេសយើងមានម្ដាយមានឪពុកនឹងបើកត់ទូនមានព្រានប្រដៅប្រាប់យើងយើងគួរតែស្ដាប់យើងគួរតែធ្វើតាមយើងគួរតែគោរពតាមម្ដាយឪពុកប៉ុន្តែមានចេះដែរញោមយើងមិនថាឲ្យតែម្ដាយទូនមានឪពុកទូនមានត្រូវទាំងអស់ហ្នឹងណាវាមានលក្ខណៈចេះដែរជួនកាលគាត់អត់សវឹងគាត់អត់ទូនមានទេដល់បាន2លីត្រទេបើណីបានទូនមានកូនអាហ្នឹងក៏វាមិនទំនងដែរអញ្ចឹងពីព្រោះពេលខ្លះខឹងកូនអត់បដែបដៅកូនឲ្យស្រួលទេទៅដាក់200សិនហើយមករៀងវែងផ្លូវឲ្យបានជេរកូនជេរ3ម៉ោងវិញនោះអញ្ចឹងកូនមិនស្ដាប់ទេប៉ុន្តែអ្វីដែលសំខាន់ក្នុងន័យនេះគឺគេចង់និយាយថាម្ដាយឪពុកទូនមានព្រានប្រដៅយើងជាកូនត្រូវស្ដាប់ឲ្យបានដូចយើងការហើយអញ្ចឹងម៉ែឪមិនចែកទ្រព្យសម្បត្តិសកវិញ្ញាណកៈទ្រព្យអវិញ្ញាណកៈទ្រព្យទ្រព្យមួយយ៉ាងទៀតដែលម៉ែឪចែកឲ្យដែរគ្រាន់តែជានាមមិនមានរូបស្អីទាំងអស់គ្រាន់តែមានឈ្មោះគ្រាន់តែមានវិចារគាត់និយាយថាកូនឲ្យចេះស្រឡាញ់គ្នាណាចេះសាមគ្គីគ្នាចេះគោរពគ្នាកុំមើលងាយគ្នាភ្លើងក្នុងកំណំចេញក្រៅភ្លើងក្រៅកំណំចូលក្នុងរឿងរ៉ាវពីក្រៅកុំយំមកក្នុងផ្ទះអារឿងក្នុងផ្ទះកុំហែកប្រាប់អ្នកជិតខាងបើយើងស្ដាប់បានយើងពិចារណាបានអាហ្នឹងហើយគឺជាទ្រព្យសំខាន់ជាងមាសជាងពេជ្រទៀតអាហ្នឹងទ្រព្យមួយយ៉ាងហ្នឹងគឺពិសេសចេញពីមាត់ម៉ែឪណាហើយបើទ្រព្យសម្បត្តិមានវិញ្ញាណអត់វិញ្ញាណដូចជាគោក្បីមាសប្រាក់លុយកាក់ហ្នឹងមានហើយចាយវាយមិនចេះគិតវិនិច្ឆ័យដដែលអន្តរាយដដែលអាហ្នឹងវាអញ្ចឹងអាហ្នឹងភ្នំបង្គួយคลายជាជាមាសคลายជាសំណភ្នំអត់មានថ្មភ្នំក្នុងទីនេះសំដៅដល់វត្តថ្មក្នុងទីនេះសំដៅដល់លោកភ្នំអត់មានថ្មស្មើនឹងមានវត្តតែអត់មានលោកញាតញោមចេះកសាងវត្តតែមិនចេះកសាងលោកហើយយល់ឯកន្លែងហ្នឹងបើមិនយល់អត្ថាធិប្បាយឲ្យស្ដាប់បាយសាពះទេក្រែងចប់ដៃទុកដៃយួរបបរទៅផ្ទះទៅក្រែងញោមឯកឧត្តមមានណយអីយួរអីស្រួលបួលប៉ុន្តែប្រយ័ត្នច្រឡំតណប់ជើងលោកតែប៉ុណ្ណឹងបានសុំតែប៉ុណ្ណឹងណងាញោមនេះអ្នកមន្តអាត្មានេះអ្នកមន្តអាត្មាហ្នឹងមន្តតាំងពីអាត្មានៅអូស្ត្រាលីនោះឆាតតាម Facebook នោះនឹងខ្លាចអត់បានទៅហើយថ្ងៃនេះ3ប៉ុន្តែជីទូទៅ3ហ្នឹងតិចទេបើដូចឆ្នាំទៅឆ្នាំទៅមួយថ្ងៃមាន5 6ហើយរាល់ថ្ងៃហ្នឹងទទួលតែប៉ុណ្្នឹងទេយើងវាឈឺចង្កេះដែរហើយឥឡូវនេះចង្កេះដាក់ខ្សែក្រវ៉ាត់ហើយចឹងអាត្មាថ្ងៃនេះ3ហ្នឹងព្រឹកមិញទេសនាគេនៅខណ្ឌព្រែកភ្នៅខាងឆ្វេងដៃទនុបកបស្រូវហើយបានក្រេទី2មកនេះក្រេទី3ក្រាំងស្លាព្រៃកបាសក្បែរព្រៃលវាអានឹង3ដោយសារតែផ្លូវយើងវិចិត្រនិយាយទៅ3បានតែពេលព្រឹកមួយពេលថ្ងៃ2ហ្នឹងបាន3ហើយបើសិនជាថ្ងៃថ្ងៃអត់តែ2 1 2 1 2 1ប៉ុណ្្នឹងទេព្រោះឥឡូវយើងធ្នមសុខភាពបន្តិចពួកញាតញោមគាត់មន្តអាត្មាដឹងចិត្តអាត្មាណិតបានអាត្មាចេះតែមកចេះទៅទៅខ្លះហ្នឹងគាត់តែមន្តមិនបានអន់ចិត្តមានខ្លះគាត់និយាយថាបើមន្តលោកលងចន្ទថាមិនបានបាច់ធ្វើបុណ្យឲ្យអញគាត់និយាយអញ្ចឹងហ្មងណា
ដល់អាត្មាអណិតយាយនឹងវិញទេគាត់ស្ដាប់ឲ្យហើយអាម៉ានខែទៀតគាត់ស្លាប់អដែលតែគាត់ស្លាប់ឯងទៀតប៉ុន្តែហើយចិត្តតែអណិតគាត់ទៅតាមដំណើរអញ្ចឹងទៅហើយបើសិនជាថាអូទេសនានឹងលោកនឹងទេសបែបធ្វើអ្នកមានឲ្យប្តីយើងនៅទៅអីទៅឲ្យទៅទេសអស់គ្នាទៅណាឲ្យទៅបួសទេសអស់គ្នាទៅសួរលោកគ្រូវេកាឡាមើលដឹងហើយសម្បត្តិលោកអ្នកទេសនានឹងទៅធ្វើអ្នកមានស្អីកើតញោមហើយគេថារោគស៊ីខ្ពស់បរាំងរោគស៊ីខ្លាំងចិនរោគស៊ីជប៉ែកគេរុំកតុយក្បិនខ្មែររោគស៊ីបកែគួយរោគស៊ីមិនចេះព្រួយលាវរោគស៊ីគុយទាវយួនរោគស៊ីមានក្បួនសៀមរោគស៊ីក្រៀមក្រៀមលោកលោករោគស៊ីក្រៀមហើយតិចមិនជឿដល់ហើយបើមិនជឿអាត្មានិយាយស្ដាប់លោករោគស៊ីក្រៀមអឧបមាថាមកបនគេចង្ហាន់ដួសឲ្យក្ដៅក្ដៅមានតាន់បានឆាន់ណាមិនដូចមកក្ដៅក្ដៅប្រគេលោកឆាន់យោអានឹងវាឆ្ងាញ់បន្តិចឯងមានតាន់បានឆាន់អាចារ្យនៅវិសង្ឃវិសង្ឃរកណត្ថាយៈតេសរណេណថាបញ្ចសិលានិយាយចាអមៈលោកនឹងឲ្យសិលជាប់ហើយវេម្ដងអយ៉ាងណូផន្តេបណ្ដឹងបាតោហនសោទិតម៉ាច់តាជាអស់ហលីងអាសំឡំជូសាច់គោខ្លះគាត់ឲ្យយកសភាដុះដួអត់ដោយដោយយកសភាគោចេះវល់ឡើងមកចានវល់ឡើងអស់ពួកវាស្អិតអស់ហលីងហីអានឹងមិនក្រៀមលោកនោះអបੰបាតដាក់ភ្លាមភ្លាមក្ដៅហើយមានដាក់ភ្លាមឆានភ្លាមណាដាក់ភ្លាមភ្លាមរមហើយចិត្តមួយម៉ោងដល់ដល់វត្តក្រៀមអានឹងអ្នករោគស៊ីក្រៀមលោកហ่ะប៉ិនលោកគ្រូភ័យកាឡាលោកឡើងសាច់ដោយសារឆានទឹកឯងលោកបកាយឆានទឹកតែមួយថ្ងៃ4សុំទៅឯណាបំឡើងលើនឹងញាតិញោមចង់សុខភាពល្អហូបទឹកញោមនេះមិនសេះហូបទឹកឯងបានសុខភាពល្អហើយបើញោមនេះខ្វះជាតិទឹកហ្នឹងហើយហើយបើញោមក្រោយក្រោយនោះខ្វះជាតិស៊ីគូថៃបានមិនសូវឡើងអីគេអូយស្អាតស្អាតដល់ហើយញាតិញោមអ្នកភ័យកលានេះហ្នឹងហើយមើលទៅអត់ឃើញសូវមានប្តីអីមិញហ្នឹងហើយមើលមើលឃើញញោមប្រុសប្រុសម្នាក់2 3 4នោះញោមនោះក្រោយ4 5 6 7អីកៅវិញនឹងសិស្រីស្រីហ្នឹងហើយយាយយាយអស់នេះបែរអត់មានប្តីមានអីទេមិនស្រួលលើអត់ហៅប្តីមកប្តីហ្នឹងធោអាយអើយនឹងគាត់គិតតែម៉េចហ្នឹងគេមកធ្វើបុណ្យគេហាមកជុំគ្នាបងអើយមកសុំសិលជាមួយអូនចេះមកហើយបើប្តីឲ្យចេះបើតាមបាយហៅមកទេមកសុំសិល5អត់ទេអញបើទៅសុំ14ទេអឺនឹងបាច់ឲ្យមកទេព្រោះប្តីខ្លះសុំ4សុរាគាត់ចោលម្បាននោះឥឡូវចូលមកដល់រឿងយើងវិញញាតញោមចេះកសាងវត្តតែមិនចេះកសាងលោកចេះស្រឡាញ់វត្តតែមិនចេះស្រឡាញ់លោកស្រឡាញ់លោកក្នុងទីនេះមិនមែនស្រឡាញ់យកធ្វើប្តីទេហើយបើដូចអាត្មាអីយកចោះព្រោះកំឡោះអញ្ចឹងណាហើយដូចលោកតាអីវិញយកទៅធ្វើមិនហ្នឹងហើយស្រឡាញ់ក្នុងទីនេះគឺចង់និយាយថាចេះគិតចេះគូចេះដឹងទុកទរៈប្រសង់ឧបមាថាប្រសង់វត្តយើងខ្វះអីអង្គត្រូវសរេមកគ្រូសាប្រមាណកំប៉ុងកំអោយលោកងប់ចោលយើងអត់មានអីឆានណាត្រៃងៀតហៅមកបើអត់មានត្រៃងៀតសៀងហើយបើអត់មានសៀងគ្រឿងសមុទ្រអំបិល2បេមកអាហ្នឹងគ្រឿងសមុទ្រសុទ្ធហើយលោកឆានទៅឆានតាមមួយខែកើតលឺងប់លោកទៀត
ខ្វះខាតស្អីស្អីបើលោកគ្រូវត្តយើងនឹងលោកមិនមិនទៅណាទេកុំឲ្យលោកអបសុកដាក់ថ្ងៃគ្នាមួយថ្ងៃសូត្រមន្តះនេះមួយថ្ងៃសូត្រមន្តះនោះកុំឲ្យលោកគ្រូយើងនឹងសឹកចោលយើងហើយដល់បួសហើយនៅទៅវត្តអត់មានអ្នកមន្តអាសូត្រមន្តក៏អត់អាកៅវតាក៏អត់ទេសនាក៏មិនសូវមានទេខ្ជិលនៅអញសឹកទៅវិញសិនសឹកទៅហូរប្រពន្ធចាំគេមរុះរត់មកបួសវិញអាដែលណែវាអញ្ចឹងណាញោមអញ្ចឹងបានថាពិបាកចង់និយាយថាឲ្យយើងចេះគិតចេះគូនឹងណែហើយមិនបាច់អួតលោកវត្តគេទេអួតលោកវត្តយើងបានណាមិនថាអើយលោកវត្តគេល្អណាលោកវត្តគេត្រឹមត្រូវគ្មានទេដល់ម៉ែយើងងប់ហៅវត្តយើងដែរហ្នឹងហ្នឹងហើយយើងទៅទៅសើអីផ្ទះគេទៅសើដល់ផ្ទះយើងឲ្យដើរទៅវត្តគេឃើញវត្តគេស្អាតអអអញ្ចឹងថ្ងៃសិលមិនទៅវត្តគេទេទៅវត្តយើងដែរអាខ្លះហ្នឹងស្អីហ្នឹងវត្តមិនត្រឹមត្រូវមិនត្រឹមត្រូវដល់ម៉ែវាងប់ទៅខ្ចីចានអាមិនត្រឹមត្រូវមកស្អប់តែអញ្ចឹងអញ្ចឹងអីមែនបាទឡូវកលេងខ្ចីហើយឥឡូវនេះហូកាលពីអាត្មានតំបួឲ្យតែមានកម្មវិធីបុណ្យបុណ្យភូមិបុណ្យឯកជននោះម្រេចហ៎ទៅហ៎4 4នាក់ចានសព្រាកែវប៉ាន់កំសៀវយកមកប៉ុណ្ណទៅវិញគម្របបាត់អស់ហ៎ដូចប៉ាន់យកមកមានគម្របទៅវិញមានប៉ាន់ឯអត់គម្របហើយចានក៏អញ្ចឹងឯចានលោកគេគូសញ្ញាជើងក្ឯងដល់តែពេលអាជើងខូចគេយកអាលៀងចានគេរុះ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 គេយកចានលោកគេដាក់អាស្រាមស្រាមឲ្យលោកឲ្យធ្វើដូចលោកនោះអត់ដឹងខ្យល់អីសោះអញ្ចឹងធ្វើដូចលោកនោះមិនចេះរាប់ចានអញ្ចឹងអូចំនួននោះសុបាយណាស់ញោមនិយាយទៅញោមឯងកើតមិនតាន់ទេចំនួនហ្នឹងឆ្នាំ2001តាំងពីយាយនេះមិនតាន់កើតនោះកាលហ្នឹងណាយូរហើយកាលហ្នឹងអញ្ចឹងបានថាសុបាយចំនួននោះមកដល់យើងឥឡូវនេះក៏សុបាយទៀតបន់ឥឡូវអត់ប្របាកខ្ចីចានលោកទេមានស្រាប់ឥឡូវអាត្មាចង់បញ្ជាក់មកវិញថាញាតញោមចេះកសាងវត្តហើយចេះកសាងលោកឧបមាថាបុណ្យទានអីចឹងបើវត្តយើងមានប៉ុណ្ណឹងប៉ុណ្ណឹងមិនមកឲ្យអស់មកមិនបាច់នឹងមិន2មិន3មិនបាច់ឲ្យមិនទាំងអស់ហ្មងហើយមិនបាច់ប្រកេនច្រើនទេមួយអង្គម្លៀនមួយអង្គម្លៀនបើនិយាយលេង15000អញ្ចឹងបើនៅឃើញលោកណេនគេទៅបន់ណាកាលចំនួនអាត្មាហ្នឹងគេលោកណេនច្រើនណាកាលអាត្មាមើល8 10អង្គអាត្មាតូចជាងគេទាំងអស់ប៉ុន្តែដល់ពេលបួសបានប្រមាណខែមានកូនណេន2 3ហ្នឹងគេតូចជាងអាត្មាទៀតដល់ពេលគេឆានហើយគេនិយាយគ្នាចុំជាអាគេក្រឲ្យលុយដល់ហ៎គេថាបាទបានអាត្មាថាហេកុំមត់នោះឈិនណែតើញ៉ៃលឺលឺមិនដល់គេឃើញរាប់លុយរាប់លុយក្នុងមុខអញ្ចឹងបានថារឿងប្រកេនលោកហ្នឹងលោកមិនចង់បានទេតែកំរប់មុខលោកតរប់មុខលោកលោកជាគិតអញដឹងបានប៉ុន្មានទេអញយើងសរេអីណាហើយអញ្ចឹងណាអញ្ចឹងយើងលាក់លាក់យើងបែរខ្នងដាក់លោកចេះមកឯងនឹងមុខលោកធ្វើពលានឺហើយលោកចេះមើលអញដឹងបានប៉ុន្មានទេអញណាដល់ពេលហើយម្ចាស់បុណ្យនឹងគេចោះចំនួននោះគេអត់មានដាក់កដាទេគេរុំមួយធូកម្ដុំម្ដុំគេកេះគ្នាម៉ាដឹងគេឲ្យប៉ុន្មានណាហើយលោកនោះថាអ
ូយស្រួល10000ណា5000ហ្នឹងមាន5000ឯណាញោមចំនួនហ្នឹង2500ម៉ែស៊ីអត់ប្រយកាលនឹងចំនួនហ្នឹងណែចំនួនហ្នឹងអើយសុបាយណាស់ញោមប៉ុន្តែអចេះសុបាយត្រង់ថាបើមានបនទានឯណា8 10ហ្នឹងទៅទាំងអទាំងអស់អញ្ចឹងលោកសុបាយដល់លោកសុបាយលោកមានចង្ហាន់ឆាន់គ្រប់គ្រាន់លោកនឹងលោកចេះសាមគ្គីគ្នាប្រសក់ចេះស្រឡាញ់លោកចេះយកចិត្តយកថ្លើមលោកម្ល៉េះឲ្យលោកអត់ទៅណាចោលយើងកើតទេហើយដល់យើងខុសដៃយកដៃខុសជើងយកជើងគ្មានអាណានៅជាមួយទេដោយថ្មអីវិញថ្មអត់ធ្វើសក្រេចហ្នឹងដោយសារអីដោយសារតែតតើសវាត្រមបានតែចាណាករេករមមួយលោកក៏មិនបានយីជីណាលួយឆ្មាក៏មិនបានតែលោកឆ្មាចាំបាច់លួយអីបើវត្តខ្លះរត់តបាយឲ្យឆ្មាស៊ីគ្មានហ្នឹងគិតមិនវិញឡូវញោមមានវត្តមួយនោះគាត់សាលាឆាន់ស្មាឆ្មាប្រហែល60ជាងអីធ្វើមិនឥឡូវនេះអង្គអស់មានន័យសារលោកឬសារឆ្មាឯឆ្មាមានពឹសទៀតដឹងណាគេចាក់ថ្នាំឲ្យឆ្មាចឹងឆ្មាឡូវមានពឹសណាញោមជំទាវញោមឯកឧត្តមបើឆ្មាអត់បានទេឡូវអាត្មានឹកឃើញតែនៅតហួសចិត្តចឹងគេជិះគេយួរស្បោងខ្មៅមួយនឹងគេជិះក្លឹងឯលែកក្លឹងកើតក្លឹងកើតក្លឹងឯលែកអាត្មារោបានេះបែបយកខារាបាវឲ្យលោកឆានណាយ៉ាងអន់ក៏បាកាសដែរអាដៃគេម្ខាងគេយួរអាដៃគេម្ខាងគេកាន់ម៉ូតូងាវលែកងាវកើតងាវកើតងាវលែកអាត្មាចេះជុំនេះចុះអាប៉ែនេះមកជិះឃើញលោកមិនក៏មិនយកឲ្យលោកឆានគេគិតជុំមកស្បោងយ៉ាងអន់ដល់កំប៉ុងឲ្យមិនស្រួលងើលៃងើកើក៏នឹងមើលឆ្វេងមើលស្ដាំអត់នោះគេដាក់ច្បោនឹងធ្លាក់ប៉ັບឆ្មារត់ភីងម៉ែអើអាចបើឆ្មាខាំលោកស្គួតទៅបានណាទេសនាឲ្យទៀតអូយអត់យល់មែនញាតញោមអត់យល់ពីសម្ព័ន្ធសោះណាអញ្ចឹងបានថានេះគ្រាន់តែនិយាយសង្ខេបសង្ខេបមួយទៀតស្រីល្អរោគប្តីមិនបានបើយើងនិយាយអំពីនៃប្រៀបធៀបស្រីល្អក្នុងទីនេះសំដៅដល់ព្រះត្រៃបិដកនិងអថកថាព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធនៃប្រៀបធៀបព្រះអង្គសំដែងអ្នកប្រាជ្ញទាំងឡាយសំដែងប្រៀបធៀបថាស្រីល្អអត់មានប្តីនឹងចង់និយាយថាព្រះត្រៃបិដកនៅក្នុងទូអត់មានពីណាទៅសិក្សាទៅបើកមើលទេដល់ឡាទៅជឿអារឿងកោសដើមឈើបានលេងទៅវិញដល់ជឿរឿងគ្រូស្ដោះគ្រូផ្លុំទៅវិញដល់ជឿរឿងគ្រូទាយទៅវិញគ្រូទាយស្អីគ្រូខ្លះទាយគេហើយម្តោបុកវាជឿនេះបងឯងកុំប្រយ័ត្នមានគ្រោះថ្នាក់អញ្ចឹងមែនប្រយ័ត្នមានណាគ្រូទាយមានម្តោជានេះជីកកង់ម្តោបុកវិជើងណាអីតាចាអញ្ចឹងឲ្យពោមិនសូវជឿពេកចាក់ឡាឲ្យពូឲ្យយាយរោគស៊ីមានបានចាក់ចុំអីណាអូបានមេះដូចកញ្ចក់បានប្រាក់ដូចកោកំលោសោះគ្រប់ប៉ណ្ណាកូនអាចារ្យអង្ការជាពាក់4ស្ថាប័នមនុស្សប៉ណ្ណាគេមកទា3ដងថ្ងៃបើណាឯធ្វើម៉េចទៅប៉ុនមេចានេះទេអាចារ្យម្ដុំអាត្មានោះទេចាយើងនេះត្រមត្រូវយកងាត់ចានេះបកផ្លិតឲ្យអាត្មាទៀតណាញោមនិយាយពីចុះពីម៉ូតូរៀងដល់វេវបាក់ម៉ូសូយរៀងប៉ណ្ណកតអូស្រឡាញ់វត្តអាសាទៅអើតវត្តណាញោមហ្នឹងហើយជួយសម្អាតគ្នាទៅវត្តអារាមចូលឆ្នាំជិតដល់ហើយហ្នឹងហើយស្រីល្អរោគប្តីមិនបានក្នុងទីនេះនៃប្រៀបធៀបសម្ដៅដល់ព្រះពុទ្ធដីកាដែលប្រងសម្ដែងទុកក្នុងព្រះត្រៃបិដក
ដែលមានឲ្យយើងជឿកម្មជឿផលរបស់កម្មជឿថាសត្វលោកមានកម្មជារបស់ខ្លួនជឿថាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងពិតប្រាកដទៅជាយើងមិនសិក្សាយើងមិនជឿទៅជឿទៅជឿអារឿងគេនិយាយគេភូតគេកកហកដោយរឿងព្រះតាព្រះអីណាអ្នកមានបុណ្យអ្នកប្រកែអត្រីណ្ដែងត្រីផ្ទក់នេះត្រីមានបុណ្យវាមិនដែលត្រីណាមានបុណ្យតកើត្រីយើងប្រើបញ្ញាបន្តិចមើលនាំគ្នាទៅដងទឹកពី ML ត្រីអាខ្លះទៅដាក់មកផ្ទិលយកទឹកមកវិញដាក់មកផ្ទិលយកទឹកមកវិញដល់អស់ ML វាងាប់ដល់អាំងទៅឆ្ងាញ់អញ្ចឹងទៅឲ្យសមមុខណាអូបណៃត្រង់គេនិយាយចេះស្រីល្អអត់មានប្តីហ្នឹងគឺស្រីដែលល្អរកប្តីមិនបានមែនឥឡូវចំណាំមើលតិចតាអាត្មានិយាយលេងប៉ុននិយាយម្ដងខេត្តតកែវនោះទេមិនបានថាខេត្តកពតនេះទេស្រីណាចេះត្បាញហូលត្បាញប្រមួងចូលវត្តស្លៀកពាក់អាវប៉ោងស្មាដៃវែងសំពត់ស្រីបត់អីហ្នឹងគេមើលមិនឃើញទេគេថាស្រែងងគ្មានណាចូលគិតទេចូលគិតនេះអូនាងហ្នឹងស្រែណាស់អូយកុំយល់អីបើនាងណាទៅវត្តទៅវាបញ្ចេញអោបញ្ចេញស្ទឹងប្អែប្លែវភ្នែកលោកអស់ហើយលេងជូនកាលខៃលើខៃក្រោម19ប្តីវា2ណែវាខ្លាំងចេះទៅវិញញាតញោមពុទ្ធបរិស័ទអាហ្នឹងរឿងពិតណាហ្នឹងហើយស្រីល្អត្រឹមត្រូវរកប្តីមិនបានមែនញាតញោមយ៉ាងណាមើលតិចស្រីណាចេះបំរើម៉ែឪចេះចុះចុះគេថាអើយកុំអត់ការទេអត់ការទេតែបើណាដើរលេងប្លែងលុយម៉ែឪដើរហើយចេះចុះចុះមានប្តីកើតប្រុសក៏ដូចគ្នាប្រុសល្អរកប្តីរកប្រពន្ធមិនបានទេប្រុសល្អប្រុសល្អមកបួសអស់ហើយដោយឡុងចន្ទានេះអីសោះប្រុសល្អហើយលោកគ្រូប្រៃកលានេះវិញសោះប្រុសល្អហើយញោមនាងណាបានសាច់កម្មហើយមកហូបនាងឯងហូបមិនតន់ទេអាត្មាឆានអស់ហើយឃើញទេនៃមួយដែលគេនិយាយថាប្រុសល្អក៏រកប្តីមិនបានដែររកប្រពន្ធមិនបានដែរអូចម្រើនពរញោមឯកឧត្តមទំចេញមកពរសុខសប្បាយណែមើលដាក់កង្ហែលតែអីឲ្យញោមលោកក្តៅអាត្មាអត់អីទេប៉ណ្ណេះចុះនឹងអញ្ចឹងបានថានេះគ្រាន់តែចម្រើនពរប្រាប់ញាតញោមណាប្រុសណាចេះធ្វើរណោះធ្វើនឹងកលលើកភ្លឺស្រែបំរើម៉ែឪការពារម៉ែឪទៅចូលស្ដែងដឹងគេហើយកុំយោអានឹងស្រែណាណាបើប្រុសណាចេះមួយខែម៉ែបង់គេអស់2លានមួយខែដូរម៉ូតូ1មួយខែដូរម៉ូតូ2អានោះចូលនិយាយប្រពន្ធគេឲ្យគេថាចេះលេងចេះរោគេថាអញ្ចឹងចេះលេងចេះរោចេះផឹកចេះស៊ីចេះរោចេះបែកក្បាលចេះជាប់គុកចឹងបានថានេះតាមដំណើរសាច់រឿងហ្នឹងទៅញាតញោមប៉ុនសំខាន់សូមឲ្យញាតញោមយើងល្អទាំងអស់គ្នាហើយថ្ងៃនេះគឺតាំងពីញោមឯកឧត្តមញោមជំទាវរួមទាំងបងប្អូនកូនក្មួយទាំងអស់គ្នាបានប្ររពពិធីបុណ្យខួបគម្រប់3ឆ្នាំជូនចំពោះបុព្វការីជនបុព្វការីជនគឺជនដែលមានឧបការៈមុនគឺមេត្តាបិតាណាញាតញោមយើងបានមកកើតជាមនុស្សនេះបើកុំតែមានម៉ែមានឪមិនបានមកទេអញ្ចឹងមែនទេញាតិញោមហើយបើមានម៉ែឪយើងត្រូវថែតមគាត់មើលថែតមគាត់ឲ្យល្អតែបើស្លាប់ទៅយើងស្ដាយបន្តិចស្ដាយត្រង់ថាมันបានហុចมันបានជូនมันបានឲ្យរបស់របរដោយផ្ទាល់ដៃជូនចំពោះគាត់បានអញ្ចឹងមានតែតាមរយៈប្រសងលោកអ្នកមានសិលឲ្យតែអ្នកកាន់ពុទ្ធសាសនាចំចាំបាច់ត្រូវតែធ្វើជាមួយប្រសងលោកអ្នកមានសិលអរឿងឆេងមេងរឿងសែនព្រេនអត់បដិសេធទេជំនឿណាដែលយើងធ្វើឲ្យបានសុខ
យើងនៅតែធ្វើតែអត់ឲ្យចោលលោកទេបើយើងអ្នកកាន់ពុទ្ធសាសនានិយាយហ្នឹងមិនមែនខ្លាចអត់ងាប់ទេបើមិននិយាយក៏អត់ដែរនិយាយក៏អត់ដែរមិនដែលបានភ្លូមកយាហៀងទេហើយថ្ងៃហ្នឹងថ្ងៃអីគេញាតិញោមថ្ងៃហ្នឹងថ្ងៃឆេងមេញអាត្មាព្រឹកមិញទៅទេសគេម៉ោង8កន្លះមានទៅដល់ណាទៅដល់ម៉ោង 9:10 ផ្លូវជាតិលេខ2ឡានចូលចង់មើលនោះមិនយល់នៅ1111នោះហ្នឹងមកធ្វើអីឡានច្រើនម្នេះឆេងមេញសែនភ្នោការដឹងគុណមាតាបិតាទំនៀមទម្លាប់យើងមិនអាចចោលបានទេទោះបីជាកត់មិនបានហូបមិនបានពិសាក៏ដោយប៉ុន្តែទឹកចិត្តយើងជ្រះថ្លាចំពោះគុណមាតាបិតាណាចំពោះគុណម៉ែឪថានៅតែបានសុខនៅតែល្អជានិច្ចអញ្ចឹងហើយបើយើងសែនព្រេនយើងអីនឹងមិនបានក៏យើងមានប្រសង់មកវគ្គទៀតអញ្ចឹងបានទៅម្ដុំអាត្មាកន្លែងខ្លះហ្នឹងមុននឹងគេសែនព្រេនឆេងមេងហ្នឹងគេមិនលោករាប់បាតកន្លែងធ្នូនឹងរាប់បាតហើយបាំងស្គូលហើយអីហើយបានលោកមិនទៅបាត់គេចាប់ផ្ដើមអុជធូបអញ្ជើញយដូនយតាចាប់ផ្ដើមសែនអានឹងទំនៀមទម្លាប់ហ្នឹងយើងបិចោលមិនបានតាំងពីណាវិន័យមកដល់ហើយហើយបើសិនជានិយាយតាមន័យព្រះពុទ្ធសាសនាចំអ្វីដែលអាចសម្រេចដល់អ្នកស្លាប់បានមានតែសង្ឃមហិសុបតតថេតាទានដែលយើងបានប្រគេនដល់ល្អហើយចំពោះព្រះសង្ឃអានឹងសម្រេចដល់អ្នកស្លាប់បើចង់ឲ្យគាត់បានសម្លៀកបំពាក់ស្បង់ចំពោះអាមិនបានអ្នកស្លាប់ត្រូវការសម្លៀកបំពាក់អ្នកកើតអត់មានយកអីមកបានទេពេលដែលទៅវិញតទេដូចគ្នាបើមិនជឿញោមឯងសាកស្លាប់អាមកតទេទៅវិញក៏តទេអ្វីដែលទៅតាមយើងមានតែពីរគត់គ្រាន់តែជានាមគ្រាន់តែជាឈ្មោះអត់មានរូបបន់មួយបាបមួយតែប៉ុណ្្នឹងទេបើមានបន់ច្រើនអស់ជីវិតវាទាញទៅកន្លែងល្អទៅលើអត់មានកន្លែងទៅលើរហូតដល់ដុំណាអញ្ចឹងមកបានតែមនុស្សក៏ល្អបើអត់មានបន់ទៅបាបនៅរូបប្រែតសូរកាយដែលរិឆានអត់មានថ្ងៃងើបអញ្ចឹងទៅមនុស្សយើងនេះតាមពិតដោយអាញាកដាលមកមនុស្សគេថាឋានកដាលឋានកដាលហ្នឹងមកកើតមនុស្សហ្នឹងគេឲ្យថ្លឹងខ្លួនឯងបើយើងចង់បានល្អធ្វើអំពើល្អច្រើនហើយបើយើងចង់បានអាក្រក់ធ្វើបាបឲ្យច្រើននោះគាត់ណដាច់ខ្យល់មាត់ទាញបដ ாய் ដោយអាអ្នកចងកអញ្ចឹងគាត់ណពាក់ខ្សែឲ្យលោតមកជាប់នឹងបដ ாய் លៀនភ្នែកថ្លែដោយតកែក្នុងរនអស័យបដ ாய் គេហ្នឹងអញ្ចឹងគេថាឋានកដាលឋានកដាលហ្នឹងគេឲ្យយើងធ្វើអំពើល្អឲ្យបានច្រើនបន្តិចហើយមនុស្សយើងនេះសំខាន់ណាស់ញាតិញោមដូចញោមបានឡើងជាឯកឧត្តមបានឡើងជាជំទាវនោះមិនមែនចេះតែឡើងដោយអត់មានបុណ្យទេកុំយល់មបើខ្វះបុណ្យមិនបានទេអញ្ចឹងមនុស្សយើងមកឃុំមកភូមិមកខេត្តមិនឯកឧត្តមអុកញ៉ាគ្រប់តែគ្នាទៅចាំបាច់លេងមកខេត្តមានឯកឧត្តម1 2អញ្ចឹងទៅអីគេណាដោយសារអីបុណ្យវាខុសគ្នាបើនិយាយពីដៃជះការរៀបចំញាតិញោមដៃជះការរៀបចំមកមិនបានដូចគ្នាទេអើដូចជាគុណដៃជះអ្នកណាមានសេចក្តីល្អចំពោះគេទៅណាមកណាគេស្រឡាញ់អ្ហ្មីបានគេស្រឡាញ់មានគុណគឺសេចក្តីល្អដោយច្រើនចំពោះមនុស្សទូទៅមិនប្រកាន់មិនរើសអើងជួបអ្នកណាអាណិតអ្នកណាដែលគ្មានគឺសង្គ្រោះទាំងអស់ម្លោះហើយមនុស្សដែលចេះអាណិតអសូរចេះជួយសង្គ្រោះដល់គេហ្នឹងគ្រាន់តែគេឃើញមិនបាច់ឃើញមុខគ្រាន់តែលើឈ្មោះគេលើកដៃខ្ញុំគោរពគាត់ណាស់ខ្ញុំស្រឡាញ់គាត់ណាស់គាត់នេះដោយសារអីគាត់មានដៃជះដៃជះហ្នឹងគឺអ្នកមានដៃជះហ្នឹងគឺអ្នកមានរិទ្ធមានអំណាច
ដោយពាក្យថាដៃជោហ្នឹងគឺដៃជះហ្នឹងហើយអ្នកមានរិទ្ធមានអំណាចខ្លាំងពូកែដោយដៃជោមាសដៃជោស្អីញាតិញោមស្គាល់ហើយណាណែដៃជោក្ហមកអីហ្នឹងណែសិនអ្នកខ្លាំងពូកែហ្នឹងសិតតអ្នកមានដៃជះមានរិទ្ធមានអំណាចប៉ុន្តែផលទាំងអស់ហ្នឹងបានមកហ្នឹងដោយសារអីទៀតញាតិញោមដោយសារការគោរពហ្នឹងទៀតហើយបើទៅតាមផ្លូវធម៌បត្រៃបីដកលេខ28ទំព័រ54មានសម្ដែងថាចង់បានយុសៈធំកុំចណែនគេបើយើងឃើញគេធំយើងត្រេកអរជាមួយគេអាហ្នឹងអនាគតទៅអាចនឹងបានធំដូចគេតែបើយើងឃើញគេបានសៈធំយើងចណែនគេអាហ្នឹងលោកសម្ដែងថាមួយជីវិតនឹងក្តីស្លាប់ពីនឹងទៅទៅជីវិតផ្សេងទៀតក្តីក៏มันបានធ្វើធំនៅតែតូចរហូតនឹងឯងដោយសារឯងបានតូចរហូតតោះចំណែនគេឃើញទេហើយបើចង់បានកើតក្នុងតកូលស្រុកស្ដំត្រូវចេះគោរពប្រសង់គោរពចាស់ព្រឹទ្ធាចារ្យគោរពម៉ែឪគោរពអ្នកមានសិលมันបាច់អស់លុយមរៀលទេគ្រាន់តែឃើញចេះលើកដៃជម្រាបសួរឃើញចាស់រៀងអោលលំតូនណែគ្រាន់តែការគោរពប៉ុណ្ណឹងនាំឲ្យយើងអនាគតជាតិកើតក្នុងតកូលស្រុកស្ដំតកូលអ្នកមានទ្រព្យតែបើយើងមិនគោរពយើងប្រមាថមើលងាយអ្នកមានសិលដូចមារយៈមានអ្នកខ្លះជេរលោកជេរអីចឹងណាជេរអ្នកធ្វើបុណ្យជេរអ្នកធ្វើទានហ្នឹងមិនគោរពមិនប្រមាថឲ្យមើលងាយទៀតនឹងលោកសំដែងថាអនាគតជាតិខ្ញុំគេមួយជីវិតហើយមិនបានធ្វើអ្នកធំកើតទេហើយមិនបានកើតក្នុងតកូលអ្នកមានទេគឺច្រើនតែកូនចៅគេលោហូតនឹងឯងអាហ្នឹងអញ្ចឹងមិនមែនចេះតែលេងសើចទេអញ្ចឹងញាតិញោមបានយុសតនៈខ្ពងខ្ពស់ដោយសារបុណ្យរៀបចំផងដោយសារតែញាតិញោមចេះត្រេកអរនៅទង្វើល្អដែលគេធ្វើឲ្យផងឧបមាថាបើគេបានសាក់បានយុសអូចូលរួមត្រេកអរជាមួយគេផលបុណ្យគេល្អអញ្ចឹងណាហើយបើថាគ្នានឹងវាមិនមានយុសខ្ពងខ្ពស់ធ្វើម៉េចទេអាណិតគ្នាបុណ្យគ្នាវាតិចណែអាហ្នឹងល្អវិញណាហើយបើឃើញគេឲ្យចំណែនគេចេះចុះអត់បានធ្វើធំទេអានឹងអញ្ចឹងញាតិញោមមិននិយាយលេងសើចទេក្នុងបត្រៃ3ដកលេខ28ទំព័រ54ក្នុងចូលៈកម្មវិភាំងកសោតព្រះអង្គសម្ដែងកម្ម7គូហើយកម្ម7គូហ្នឹងមានកម្មទី5ហើយនិងទី6មានសម្ដែងថាចង់បានយសៈធំកុំចណែនគេចង់បានកើតក្នុងតកុលស្រុកស្ដំត្រូវចេះគោរពអ្នកមានគុណធម៌ហើយបើសិនជាយើងមិនចេះគោរពអត់បានទេឥឡូវនេះចំពោះញាតិញោមធ្វើទានជូនចំពោះអ្នកស្លាប់ចាំបាច់អីត្រូវធ្វើជាមួយប្រសងញាតិញោមខ្លះឆ្ងល់ចាំបើសែនប្រេនអីយើងធ្វើបានដែរចាំបាច់មិនប្រសងធ្វើអីមិនប្រសងមកហ្នឹងមិនអស់តិចទេណាញោមបាយផងមហោផងសម្មាសម្មា3 4 5 0,000 ទៀតហើយនៅអាចារ្យនៅអីទៀតអញ្ចឹងយើងសែនទៅធ្វើម៉េចតែទេការងារអស់ហ្នឹងយើងចាំបាច់ត្រូវតែមានប្រសងព្រោះយើងជំនឿជឿលើពុទ្ធសាសនាចាំបាច់ត្រូវតែធ្វើជាមួយលោកអ្នកមានសិលលោកអ្នកមានសិលនៅក្នុងបត្រាយ3ដកលេខ52ព្រះអង្គមានសម្ដែងបញ្ជាក់ថាអុនតេឧតកាំងវុទ្ធង្យថានឹងប្រវត្តិថន្តេអេវមេវៈអេតោតនឹងពេតានឹងឧបកម្មបតិទឹកធ្លាក់ចុះក្នុងទីទួលរមែងហូរទៅកាន់ទីទំនាបដោយម្ដេចមិញទៀនដែលយើងបានឲ្យហើយអំពីលោកនេះរមែងសម្រេចផលដល់ញាតទាំងឡាយដូច្នោះដែរទួលក្នុងទីនេះបានដល់ប្រសង់ទៀនក្នុងទីនេះដូចទឹកទឹកចាក់កន្លែងទួលហូរមកកន្លែងទៀប
អ្នកដែលទទួលទានដូចអ្នកដឹកនៅក្បែរជើងទួលអញ្ចឹងណាញាតិញោមអញ្ចឹងចាំបាច់ត្រូវតែធ្វើជាមួយអ្នកមានសិលហើយអ្នកមានសិលហ្នឹងលោកសម្ដែងបញ្ជាក់ទៀតថាមិនចាំបាច់តែប្រសងទេតែយាយតាហ្នឹងក៏បានឧបមាថាឥឡូវគាត់មកហ្នឹងគាត់មិនសុំសិលហើយបាច់សិល8អីសិល5ហ្នឹងដល់ពេលគាត់ចប់សិលដល់ពេលហ្នឹងយើងមិនជូនស្អីស្អីឲ្យគាត់ហូបប្របន់នំបញ្ចុកឬក៏របស់របរតិចតួចយើងជូនគាត់ទៅអត់ទើបទៅបានដូចគ្នាអញ្ចឹងប៉ុន្តែបើគាត់សុំសិលហើយភ្លាមមើលដែរបើគាត់ទៅក្រៅរោងមិនបាច់តន់ជូនទេព្រោះតែមិនស្រួលគាត់ដាច់សិលបានថាដាច់ព្រោះយាយខ្លះចេញទៅមុនគេនឹងយកអត់ជើងគេទៅមុនហ្នឹងអត់ទុកចិត្តប្រមាណដែរឥឡូវប្របាកដែរញោមយាយយាយតាតាមួយចំនួនមិនដឹងមានសិលហើយមានសិលអាត្មាមើលមិនត្រូវដែរជួនកាលសិលសុំអញ្ចឹងចប់ក្នុងរោងគាត់នឹងចេញបាត់បាត់ដែរសិលជ្រុះអស់លីងនឹងធ្លាយណាប្របាកកន្លែងហ្នឹងបាទអាត្មាឃើញជាក់ស្ដែងអាត្មាញណាំទេថាមានបនមួយនោះគាត់អ្នកមកស្ដាប់ធោះចូលចិត្ត200អ្នកហើយរាល់ឡដងប្រហែលជា100អីចិត្ត100អីសារហ្នឹងចូលហើយ200អ្នកបានតែ200អ្នកព្រោះម្ចាស់បនគេមានសរងចែកម៉ែហើយម៉ោង8 9អត់ទៅណាទៀតនៅមុខក្រាស់នៅហ្នឹងអត់ទៅណាទេដល់ទេសនាចប់ស្រាប់អាចារ្យគេប្រកាសថាអូយាយតើកុំតន់អាលទៅណាម្ចាស់បនថ្ងៃនេះគាត់មានអំណោយលុយ10000សរង1អង្គុយខ្នែតបី2កភ្លៀងមកទៅណានេះនៅហ្នឹងមានសង្ស័យយាយនេះមិនសួរស្រួលស្រួលមកយាយនេះអឺហើយទំសុំសាល់ហើយមិញហ្នឹងទំសុំសាល់ហើយមិញហ្នឹងដល់សុំសាល់ហើយហើយមានណាគេចែកគេប្រាប់ថាចុះរងឹតងឹតហើយម៉ោង6 7ហើយហ្នឹង7 78ហ្នឹងដល់គេថាយាយណាមិនតាន់បានប្រាប់ខ្ញុំផងយាយអើយខ្ញុំមើលមិនឃើញទេព្រោះយប់យាយខ្លះបានមកហៃខ្វោកមើលមកកណាត់ល្អអូអូល្អអ៊ូអ៊ូល្អមែនណាមើលឆ្វេងមើលស្ដាំលេងក្រោមគូតភ្លុចគួយវាលើធំដឹងធ្វើដល់អត់ដឹងខ្លួនទៅគេសួរយាយយាយបាននៅអញអត់តន់បានហងអត់តន់បានហងមែនណាគេឲ្យឲ្យបាន2ទៅយកណាមើលឃើញយប់ទៅហើយតែចេញទៅវិញអួតគ្នាមកឆ្ងាញ់យាយឯងបានមិនអញបានមួយចាយឯងអញ2អីមិនគេឲ្យមួយបាន2អញលាក់ក្រុមគូត1ចេញមកអស់ហលីញោមហើយទំសុំសិលហើយមិនចប់មិនសិលនេះនេះដូចអត់កប់ទេញោមអញ្ចឹងបានថាអាបើថាចង់ជូនស្អីស្អីតាន់គាត់នៅក្នុងកម្មវិធីហ្នឹងយើងធ្វើឲ្យហើយទៅហើយបើថាគាត់ទៅក្រោយហើយចាំមកវិញហ្នឹងអត់ទុកចិត្តប្រមាណទេមាននិយាយខ្លះគាត់យូអីអីទៅលាក់សិនហើយចាំគាត់មកម្ដងទៀតចាំមិញញោមចាស់បនសើចមកវាអត់ស្មាននិយាយនៅតកែវនោះទេនៅតកែវនោះជួនកាលដឹងថាបនខ្លះហ្នឹងមានណ້ອຍអឺឥឡូវនេះយក2ថ្ងៃយកមកសាសិនបបឲ្យនំបញ្ចុកយកទៅសិនដល់ពេលពេលប្រលប់មកមកសាទៀតមកមកសាទៀតបានសាទៀតដល់ចាយដនបនវាមិនជួយយកមកសាទៀតផងអរនក្តាមហ្នឹងមកម៉ែហើយអាបបទៅដាំអាបបទៅអាស្បោងទៅតោអាស្បោងអូអាណិតយាយនោះអាណិតខ្លោចចិត្តឯងមុខដូចយាយម្ដុំនេះនេះមិនដឹងយាយមួយណាអាណិតអូយអាណិតមែនតាចំនួននោះឲ្យតាបនទៀនគេធ្វើចំណាំតែអាខ្សែលើគេច្រូតឲ្យអាចិញ្ចាំងទូទូហ្នឹងគេទៅហោងខ្សែហ្នឹងហើយហើយក្ដាមហ្នឹងហើយនោះផុងចង់អាជួនកាលអាកលុកជើងគោហ្នឹងតើវ៉ាយមិនធ្លេណាទេចូលបនចំនួននោះអត់មាន 15,000 ដូចយើងទេ 15,500 អង្គពីកំប៉ុងអង្គហ្នឹងដាក់ផ្ទាល់ស្បោងហ្នឹងធ្រាប់ផ្ទាល់
លុយ1500មូញុកក្នុងអង្គយកទៅចូលអាចារ្យឲ្យពស់ចាយសុំស្បោងវិញទុកបនគេស្អែកចំនួនចំនួនយាយនេះទៅតន់ហ្នឹងហើយមើលមុខអាត្មាធ្វើភ្លឺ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 មើលខឹងអាត្មាយាយហ្នឹងងល់វាអត់ទុកចិត្តទេញោមអើចាយសុំស្បោងវិញមកទុកបនគេស្អែកដល់ឡាពេលហើយហូបឆ្អែតឆ្អែតឆ្អែតមានណាអាផ្ដិលដាក់ទឹកសឡអាស្បោងដាក់នំបញ្ចុកដៃពីរយួរទាំងពីរអាមួយកាន់ទឹកសឡអាមួយកាន់នំបញ្ចុកកបជូនអីខ្មោចមិនអោយញោមផងរន់ក្ដាមអាអាផ្ដិលទឹកនំបញ្ចុកនោះវាច្រឡោតតោបនឹងប្រមាណត្រឡប់ទៅញោមហើយណែចឹងបានថាអាត្មាធ្លាប់ធ្លាប់កាលនៅក្មេងចឹងមែនណាញោមណែមែននិយាយដើមគេនិយាយដើមខ្លួនឯងចឹងកាលហ្នឹងទៅមួយយាយចឹងមែនណាញោមប្រយ័ត្នប្រយែងមែនទេអាហ្នឹងចំណន់ហ្នឹងដល់ចំណន់យើងឥឡូវនេះលេងលេងអីធម្មតាបនទៀនឥឡូវសបាយយើងនេះប៉ុន្តែបនទៀនសបាយហ្នឹងឥឡូវនេះមានគេល្អូទៀតណាញោមគេល្អូថាម៉េចញោមមានដែរឮហ៎មួយលានក៏អស់ពីរលានក៏អស់ស្អីគេបនការការបនមែនមិនមែនបនការការបនអាត្មាធម្មបានអាត្មាប្រាប់ចុះបើញោមឯងថា2លានក៏អស់1លានក៏កុំទៅទៅអូចុះបើកុំទៅខ្លួនឯងដល់ដើរអោនមុខហើយបើដើរងើបមុខអញ្ចឹងខ្មាស់គេងាប់អញ្ចឹងទៅទីចេះទៅទៅបើពិបាកពេកទៅហូបហើយមិនបាច់តងម្ដងទៅខ្ជិលមកវិញមកមកគេឃើញមកវាចោលបាត់ទៅហើយអានេះវាម្ដងម្នាក់ទេញោមអើយបនទៀននោះណាតាមពិតទៅប្រាប់នឹងប្រាប់បង្កើននៅសាមគ្គីធัวផងទេដូចវត្តអារាមអញ្ចឹងយើងត្រូវការសាមគ្គីបានកើតជីវ័តបានសូម្បីតែញោមធ្វើបននឹងតាមពិតញោមគាត់ធ្វើថាក្រុមគ្រួសារគាត់ហើយនឹងប្រសងអាចារ្យប្រមាណអ្នកហ្នឹងក៏តើបានដែរប៉ុន្តែហាក់បីដូចមិនសមអញ្ចឹងបោះប្រូក្រាមប្រាប់ញាតញោមឆ្ងាយចិត្តអីមកចូលរួមបានចំណែកបនទាំងអស់គ្នាអញ្ចឹងណាព្រោះបនមិនចេះបាត់បង់ទេយើងធ្វើថ្ងៃហ្នឹងយើងចែកឲ្យគេខ្លះក៏អត់បាត់ទៅណាដែរបនដូចទៀនអញ្ចឹងអញ្ចឹងញាតញោមកុំកំណាញ់បននេះជាពិសេសមើលម៉ែម៉ែមកច្រើនណាប្តីនៅផ្ទះហ្នឹងទៅវិញចែកបនឲ្យប្តីផងហ្នឹងហើយឲ្យបានស្មើគ្នាប្តីអត់បានមកធ្វើទេប៉ុន្តែគាត់ណាបានស្ដាប់ប្រពន្ធចែកបនឲ្យហ្នឹងសាធុ3ដងបានប្រហែលប្រពន្ធមកធ្វើដែរប៉ុន្តែប្រពន្ធខ្លះគាត់មិនចែកឲ្យទេព្រោះស្អប់ប្តីគាត់ពេកកោតជាតិណាណាកំអោយជួបអាតប៉ែហ្នឹងចាំបិបានឲ្យជួបវាសវឹងវ័យកណារាល់ថ្ងៃដូចគុណដឹងកម្មស្អីកណាលេងបានដល់3ខែដឹងត្រូវគ្នាវិញលេងបាន3ខែដឹងត្រូវគ្នាអានេះកម្មផនយើងធ្វើម៉េចញោមហើយឲ្យលោកជួយដោះស្រាយយ៉ាងម៉េចកើតប៉ុន្តែលេងគ្នាក៏លេងគ្នាខ្លះលេងឲ្យត្រូវវិញលេងឲ្យត្រូវវិញអាលេងឲ្យអើឆ្លោះគ្នារុះផ្ទះចែកគ្នាដល់ត្រូវវិញផ្គុំគ្នាតែ3ដងខ្ទួមបណ្ដោយអត់បានទេញោមអញ្ចឹងលេងយ៉ាងណាខន្តីអត់ធ្មត់អត់ត្រមឲ្យបានណាញាតញោមហ្នឹងហើយហើយថ្ងៃនេះគឺយើងសាមគ្គីគ្នាមកស្ដាប់ធម៌សាមគ្គីគ្នាមកធ្វើបុណ្យហើយបានសុខចម្រើនទាំងអស់គ្នាញាតញោមអនុមោទនាបញ្ញាំងចៅរេហេតុហរੰងបុណ្យទាំងឡាយចៅលួចមិនបានទេបញ្ញាញ់ជេបរិសោកយិរាកយិរាទេនឹងបណបណងតមហិឆានទាំងកយិរៈថសុខោបញ្ញសោជយោគេថាបើបរោះឬស្ត្រីធ្វើបុណ្យក៏បីធ្វើបុណ្យនឹងឲ្យរឿយរឿយ
ក៏បីធ្វើសេចក្តីស្រឡាញ់ពេញចិត្តក្នុងបន់នោះពីព្រោះថាការសន្សំបន់នាំមកនៅសេចក្តីសុខប៉ុណ្ណាប៉ុណ្ណឹងរឿយរឿយនេះគេចង់និយាយថាបើធ្វើបន់រឿយរឿយคลายជាអ្នកមានអនាគតក៏រឿយរឿយដែរញាតិញោមមករឿយរឿយទាំងអស់សំសិលរឿយរឿយអាយុវែងក៏រឿយរឿយទៅកើតឋានសួគ៌ក៏រឿយរឿយជេរបចោលគេរឿយរឿយបែកមាត់ក៏រឿយរឿយអញ្ចឹងណាអានឹងវាអញ្ចឹងទេញោមណាអនុមោទនាសត្វស្វាស៊ីស្វាយមិនស្ដាយក្របថ្មាត់ស៊ីសាក់សពមិនចិនណាយជន់ពីលមិនងាយឆ្អែតនឹងបាបទាំងឡាយបណ្ឌិតមិនងាយឆ្អែតនឹងធម្មមាអនុមោទនាការចូលរួមសម្ដែងចប់ត្រឹមប៉ុណ្ណេះឯងញាតិញោមមិនបន្តទៀតទេព្រោះខ្លាចខែងដូចថាអីអឺញោមអឺអីលោកតាការកត់នៅរូគាត់ចូលចិត្តអាអីដឹងទេអីទេទៀតទេញោមអស់ហើយដឹងបន្តិចអីទៀតទេញោមអើយភ្លេចធោះអស់ហើយមិនបានមិនតាន់បានម៉ោងញោមញោមចេថាដឹងអីអាត្មាផ្ទៀងម៉ោងច្បាស់នេះអឺនៅមែនជុំម៉ោងលោកដើរយឺតណាណាប្របាក់ដែរញោមម៉ោងលោកដើរយឺតប៉ុន្តែប៉ុណ្ណឹងបានហើយញាតញោមបែកតិចទៀតទេព្រោះតាគាត់ស្ដាប់បានហើយតានៅគាត់នៅអង្គុយក្បែរយាយដែរគាត់ស្ដាប់បានហើយប៉ុន្តែអ្វីដែលសំខាន់អាត្មាគាត់នៅផ្ដែផ្ដាំថាដែលយើងចង់ឲ្យបានអ្វីសម្រាប់ដល់អ្នកស្លាប់ដូចជាចំណាយបុណ្យចំណាយទានហ្នឹងគឺយើងម្ចាស់បុណ្យហ្នឹងត្រូវយកចិត្តទុកដាក់បន្តិចវេលាស្អែកថ្ងៃត្រង់នោះណាយកចិត្តទុកដាក់ហ្នឹងគឺតាំងពីលក្ខណៈនិការប្រគេនហ្នឹងចូលឲ្យគីឲ្យកាត់លើកឲ្យផុតកំរុញហើយប្រគេនហ្នឹងលើកតែម្នាក់ឯងទេមិនបាច់លើកពី3អ្នកទេអញ្ចឹងណាញាតិញោមនេះគ្រាន់តែផ្ដាំផ្ញើអញ្ចឹងហើយយើងធ្វើឲ្យត្រូវតាមហត្ថបាហត្ថប្រើឋានន្តៈដៃពីហត្ថ1ចំអាមពីហាត់មួយចំអាមយើងវាស់ពីកែងជើងលោកមកជង្គង់មហាតប៉ុន្តែយើងកាត់ចោលមហាតវាស់ពីជង្គង់លោកមហាតថែមឲ្យចំអាមកាន់តែគៀកកាន់តែល្អយកចិត្តទុកដាក់ឲ្យបានត្រឹមត្រូវទានយើងបានផលច្រើនបានអានិសង្ឃច្រើនអនុមោទនានឹងឯការចូលរួមសម្ដែងចប់ប៉ុណ្ណេះចុះឲ្យលើលោះខ្វះខាតអីក៏សូមអធិស្ឋានសូមជូនបុណ្យកុសលញាតញោមជាពុទ្ធបរិស័ទស្រីប្រុសអាយ៉ដាំលោកជំទាវលោកស្រីទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទទាំងក្នុងក្រៅប្រទេសសូមបានសុខចម្រើនរកស៊ីមានបានតជាតជុំជួបប្រទេសពលព្រះ4ប្រការអាយុវណ្ណៈសុខៈនិងពលៈញាតិញោមប្រាថ្នាពរណាក៏សូមសម្រេចដោយបំណងការសម្ដែងធម៌ទេសនាសន្មតចប់អេវ៉ាំង